ចាបន្ទាប់ពីយើងដាក់ស្លឹកដើមឆៃយ៉ាហើយបន្ទាប់មកទៀតយើងដាក់ស្ករចូលចាសម្រាប់ស្ករវិញគឺយើងយកស្ករអំពៅពណ៌ក្រហមមកបងប្អូនចាចាយើងចាក់ចូលមកកុំឲ្យកពុះចាជំរាបសួរបងប្អូនទាំងអស់គ្នាចាជួបនឹងខ្ញុំសាជាថ្មីទៀតហើយថ្ងៃនេះនេះខ្ញុំមកប្រាប់ពីរបៀបធ្វើទឹកស៊ីអ៊ីវស្ដែកសៀងបងប្អូនចាហើយគ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងទេចានេះជាដំបូងនេះគឺនេះខ្ញុំមានគ្រាប់ស្ដែកយើងធ្វើស្ដែកសៀងឬក៏ធ្វើសៀងហ្នឹងបងប្អូនចាចំនួន500ក្រាមស្មើនឹងកន្លះគីឡូចាហើយមានស្ករអំពៅនេះគឺយើងយកពណ៌ក្រហមបងប្អូនចាចំនួនកន្លះគីឡូចា500ក្រាមអំបិលគ្រួសចំនួន500ក្រាមម្នាស់ចំនួន1គីឡូចាយើងដាក់មកផ្លែនិយាយទៅបងប្អូនថ្លឹងមកណាចាហើយនេះផ្សិតក្រៀមគឺយើងយកទៅត្រាំទឹកឲ្យរីកមកខ្ញុំដាក់ចំនួន100ក្រាមស្មើនឹង1ខាំណានៅពេលដែលយើងអត់ទាន់ត្រាំទឹកបងប្អូនចាហើយអានេះដើមឆៃយ៉ាចាដើមឆៃយ៉ានេះគឺបងប្អូនលាងទឹកឲ្យស្អាតបងប្អូនក្តាប់យកមកដៃណែនមកណាចានិយាយទៅគឺយើងយកមកដៃណែនអញ្ចឹងចាបើអត់មានដើមឆៃយ៉ាទេយើងដាក់ស្លឹកបាយមន់ក៏បានដែរចាហើយនេះគឺយើងដើមឆៃយ៉ានេះគឺយើងយកស្លឹកវាសុទ្ធបងប្អូនចាតោះអូខេអញ្ចឹងជាដំបូងនេះគឺនាងខ្ញុំចាប់ដើមយកគ្រាប់ស្លែកសៀងនេះទៅត្រាំទឹកសិនណាបងប្អូនចាចានាងខ្ញុំចាក់គ្រាប់ស្លែកចូលក្នុងចានដែរចារួចហើយយើងចាក់ទឹកចូលយើងលាង4-5ទឹកសិនណាបងប្អូនចាយើងលាងឲ្យស្អាតហើយចាំយើងដាក់ត្រាំទឹកចានេះឲ្យបងប្អូនឃើញដែរដែរនេះបងប្អូនស្រង់ចេញណាចាអានេះគឺសបកវាឬក៏ស្អុយគឺវាដែរដែរចានេះចាឥឡូវនេះខ្ញុំបានលាងចំនួន5ទឹកហើយបន្ទាប់មកទៀតយើងដាក់ទឹកដើម្បីដាក់ត្រាំបងប្អូនចាហើយនេះខ្ញុំត្រាំរយៈពេល6ម៉ោងចាអញ្ចឹងចាសួស្ដីបងប្អូនចានេះស្ដែកសៀងដែលនេះខ្ញុំត្រាំទឹករយៈពេល6ម៉ោងចាឥឡូវនេះគឺវារីកឯងបងប្អូនចានៅពេលដែលរីកគឺធំធំចាតោះអូខេអញ្ចឹងឥឡូវនេះបន្តមកទៀតយើងចាប់ផ្ដើមយកទៅលាងទឹកដើម្បីដាក់ចំហុយឯងបងប្អូនបងប្អូនចង់ដាក់ស្ងោរក៏បានចំហុយក៏បានដែរចាចាបន្តមកបងប្អូនដាក់ដាំទឹកឲ្យពុះណាចារីកហើយយើងដាក់ស្បៃចូលបន្តមកទៀតយើងដាក់គ្រាប់ស្ដែកដែលយើងលាងទឹកហើយនឹងចូលណាចាអូខេរួចហើយយើងវាវាស្មើមកបងប្អូនចាបន្ទាប់មកយើងធ្វើការបិទស្វាយហ្នឹងចារួចហើយយើងបិទគម្របចំហុយរយៈពេល1ម៉ោងណាបងប្អូនចាចាបន្ទាប់ពីយើងដាក់ចំហុយគ្រាប់ស្ដែកចោលយើងមកហាន់ដើមឆៃយ៉ាចាសម្រាប់ដើមឆៃយ៉ានេះដូចនេះខ្ញុំបានប្រាប់ចឹងគឺបងប្អូនយកមកដៃណែនចឹងមកណាចាយើងហាន់ជាប្រវែងមួយខ្នងដៃពីរខ្នងដៃមកចាបន្តមកទៀតយើងហាន់ម្នាស់សម្រាប់ម្នាស់នេះគឺយើងចិតតែសបកចេញហ្នឹងបងប្អូនចា
ចាបន្តមកទៀតបងប្អូនយកម្ដងហ្នឹងលាងទឹកស្អាតណាចារួចហើយយើងពុះជា4មកបងប្អូនម្ដងនេះមិនបាច់ចាំចិតភ្នែកទេណាចារួចហើយយើងកាត់ជាចំណិតតូចតូចចឹងមកចាសួស្ដីបងប្អូនចានេះមួយម៉ោងក្រោយចាឥឡូវនេះឃើញថាស្ដេចរបស់យើងគឺឆ្អិនហើយចាឆ្អិនហើយណាបងប្អូនចាបន្តមកនេះខ្ញុំបិទភ្លើងអូខេបន្តមកទៀតយើងទុកស្ដេចរបស់យើងឲ្យត្រជាក់សិនណាចាចាបងប្អូននេះស្ដេចដែលនេះខ្ញុំទុកឲ្យត្រជាក់ហ្នឹងចាឥឡូវនេះគឺបានត្រជាក់ហើយចាបន្តមកទៀតយើងចាប់ផ្ដើមដាក់ស្ដេចហ្នឹងចូលនៅក្នុងកឡបងប្អូនចាចាសម្រាប់កឡកែវវិញបងប្អូនត្រូវតែធ្វើមិនឲ្យស្អាតណាចាកឡនេះបងប្អូនលាងទឹកឲ្យស្រស់ទឹកក្តៅឲ្យស្អាតមកណាចាអូខេបន្តមកទៀតយើងចាប់ផ្ដើមដាក់គ្រាប់ស្ដេចសៀងចូលគ្រាប់ស្ដេចសៀងនេះគឺយើងអត់ស្ងោរឲ្យវាផុយហ្មងឯងបងប្អូននិយាយទៅស្ងោរឲ្យវាឆ្អិនណាចាឆ្អិននៅជ្រប់ជ្រប់ណាចាអូខេអញ្ចឹងឥឡូវនេះយើងដាក់គ្រាប់ស្ដេចចូលរួចហើយបន្ទាប់មកយើងវាឲ្យស្មើមកបងប្អូនចាបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ម្នាស់ចូលចាសម្រាប់ម្នាស់នេះដូចនេះខ្ញុំបានប្រាប់បងប្អូនអញ្ចឹងយើងគ្រាន់តែចិតសំបកវាចេញបាទចាំចិតភ្នែកវាក៏បានដែរចាយើងដាក់ចូលអស់មកហើយរបៀបធ្វើទឹកស៊ីអ៊ីវនេះគឺងាយងាយបងប្អូនចានិយាយទៅគឺងាយស្រួលធ្វើហ្មងចាបន្ទាប់ពីយើងដាក់ម្នាស់ចូលហើយយើងដាក់ផ្សិតក្រៀមចាផ្សិតក្អូបហ្នឹងយើងដាក់ចូលដែរនិយាយទៅគ្រឿងផ្សំនេះគឺយើងដាក់ចូលទាំងអស់ប៉ុន្តែបងប្អូនដាក់តាមលំដាប់លំដោយដូចនឹងខ្ញុំដាក់មកណាចាអូខេរួចហើយយើងវាស្មើមកសម្រាប់ដើមឆៃយ៉ានេះបើសិនជាបងប្អូនអត់មានទេយើងដាក់ជាស្លឹកបាយមនក៏បានដែរចាបើសិនជាអត់មានណាបងប្អូនចាយើងដាក់ចូលអស់មកយើងវាវាស្មើណាបងប្អូនចាបន្ទាប់ពីយើងដាក់ស្លឹកដើមឆៃយ៉ាហើយបន្តមកទៀតយើងដាក់ស្ករចូលចាសម្រាប់ស្ករវិញគឺយើងយកស្ករអំពៅពណ៌ក្រហមមកបងប្អូនចាចាយើងចាក់ចូលមកកុំឲ្យកពុះបងប្អូនប្រើជាស្លាបព្រាក៏បានដែរដូចសារមាត់កឡោរបស់យើងវាហៀងទូចហ្នឹងបងប្អូន
ម្រាប់គ្រឿងផ្សំនេះគឺយើងដាក់ស្មើគ្នាទាំងអស់បងប្អូនចា៎បើសិនជាបងប្អូនចង់ធ្វើច្រើនជាងនេះគឺថាយើងចង់ធ្វើ1គីឡូអញ្ចឹងយើងត្រូវប្រើស្ករ1គីឡូអំបិល1គីឡូចា៎ហើយម្នាស់យើងកូនតាមហ្នឹងណាបងប្អូនចា៎អូខេរួចហើយយើងវាវាស្មើមកបងប្អូនបន្ទាប់មកទៀតយើងប្រើជាអំបិលគ្រួសចា៎អំបិលហ្នឹងក៏យើងដាក់ចូលដែរយើងដាក់ចុងក្រោយគេណាអំបិលមើលចេះពេញលឿនអូខេចារួចហើយយើងវាវាស្មើមកបងប្អូនចាសម្រាប់នាងខ្ញុំប្រើដៃនេះដោយសារនាងខ្ញុំបានលាងទឹកស្អាតហើយណាចាអូខេយើងវាវាស្មើអញ្ចឹងមកចាជាការរួចរាល់ហើយបងប្អូនចាបន្តមកទៀតយើងចាប់ផ្ដើមបិទចារុំថង់ផ្លាស្ទិកណាចាយើងប្រើថង់រុំបន្លែបងប្អូនចាយើងបិទពីបញ្ចាំមកចា៎និយាយទៅយើងបិទឲ្យជិតហ្នឹងបងប្អូនចា៎អូខេរួចរាល់ហើយចា៎យើងបិទគម្របមកចា៎រួចហើយបន្តមកទៀតយើងទុករយៈពេល6ខែបងប្អូនចា៎អញ្ចឹងចាំពេលគ្រប់6ខែចាំនេះខ្ញុំធ្វើវីដេអូបន្តទៀតណាចា៎